ប់ស្នេហាតើនាងមានចិត្តមេត្តាប្រាថ្នាមកលើខ្ញុំទេតើនាងមានចិត្តមេត្តាប្រាថ្នាមកលើខ្ញុំទេស្ម័គ្រឬមិនស្ម័គ្របានទេប្រុសហេតុអ្វីដូច្នោះព្រោះមិនជឿសំដីបងដងចិញ្ចៀនបញ្ចាំចិត្តស្រីប្រុសប្រុសសម័យស្រីមិនហ៊ានមានទេអញ្ជើញហើយចេញមិនជ័យស្រឡាញ់នាំឲ្យខ្លួនខ្មាស់គេស្រឡាញ់ដល់មកខ្លួនខ្មាំងគេ